ដោយសង្វេគកាន់តែណាស់ទៅចេញចាក់ផ្ទះចូលកាន់ធ្នោះបួសជាបព្វជិតអញ្ចឹងទៅដោយព្រះបរមពុរិស័ទអញ្ចឹងនៅក្នុងទេជាដកដែលសម្ដែងពីព្រះបរមពុរិស័ទទ្រង់ព្រះនាមថាសោមនស្សនឹងក្នុងរឿងហ្នឹងព្រះជាដកហ្នឹងព្រះអង្គប្រារព្ធទៅលើទេវតតជាគៀមសម្រាប់ព្រះអង្គនឹងយើងដឹងហើយបណ្ឌិតពេលមួយហ្នឹងព្រះអង្គទ្រង់សម្ដែងអំពីទេវតតដែលជាគៀមសម្រាប់ព្រះអង្គហ្នឹងមិនចំពោះទេជាតិហ្នឹងទេពីមុនមកក៏តែជាគៀមសម្រាប់ព្រះអង្គដែរបានព្រះអង្គទ្រង់សម្ដែងអំពីព្រះរាជាទៀតព្រះរាជាហ្នឹងព្រះនាមរេណរាជក្រុងរាជនៅក្នុងឧត្តរបញ្ចាលនគរក្នុងដែនកុរករតក្នុងកុរករតហ្នឹងក្នុងឧត្តរបញ្ចាលហ្នឹងសម្បត្តិរេណរាជហ្នឹងក៏គ្រប់គ្រងនគរអញ្ចឹងទៅមានមហេសីមានអីជាធម្មតាហើយក៏មានព្រះតបោះចុះពីដែនដីនៃព្រៃហែមកពៀនមកហ្នឹងព្រះតបោះហ្នឹងមានប្រធានមហារកតៈតបោះហ្នឹងមហារកតៈតបោះហ្នឹងបានមកជាព្រះសរីបុត្រណាទៀតហ្នឹងនាំតបោះប្រមាណជា500អង្គចុះមកព្រះជាក៏ជ្រះថ្លាដោយអរិយាបុត្រក៏បានប្រគេនៅផាត់រួចទៅអរតនីឲ្យនិមន្តគង់នៅក្នុងសួនឧទ្យានចឹងតែហើយក្នុងពេលហ្នឹងព្រះរាជាអត់មានបុត្រទេចង់បានបុត្រអើយចង់បានសោះហើយក្រោយមកមហារកតៈរបស់ក៏នាំបរិវារមកលាព្រះរាជាដើម្បីត្រឡប់ទៅកាន់ព្រៃហែមកពៀនវិញណាសំគួរដើម្បីទៅព្រៃហែមកពៀនហ្នឹងដល់អញ្ចឹងទៅក៏ព្រះរាជាជូនដំណើរទៅរហូតដល់ពាក់កណ្ដាលផ្លូវអញ្ចឹងរបស់ដែលជាប្រធានហ្នឹងក៏បាននាំបរិវារសម្រាប់នៅលើទីវាលស្មៅបៃតងខៀវខ្ចីហ្នឹងក្រោមដើមឈើដល់កាលនោះពួកបរិវារហ្នឹងក៏ប្រជុំគ្នាថាព្រះរាជាបានទំនុកបម្រុងពួកយើងប៉ុន្តែព្រះរាជាអត់មានបុត្រណោះនឹងប្រសិនបើព្រះរាជាមានបុត្រទៅព្រះរាជាហ្នឹងល្អណាស់ហ្នឹងមានបុត្រដើម្បីតវងតកូលតែអញ្ចឹងទៅតបោះដែលជាប្រធានដែលបានមកជាព្រះសិរីបុត្រហ្នឹងពិចារណាដោយញាណដែលសម្រេចបានហ្នឹងឃើញថាមានទេវបុត្រចុតិមកប្រតិសន្ធិនៅពេលថ្ងៃស្អែកហ្នឹងណាអញ្ចឹងទៅក៏បានប្រាប់បរិវារទៅថាកុំគិតអីច្រើនអ្នកទាំងឡាយរាជានឹងមានបុត្រហើយស្អែកហ្នឹងទេវបុត្រចុះចាក់ទេវលោកមកបដិសន្ធិក្នុងមហេសីហើយមហេសីរបស់ព្រះបាទរេណរាជហ្នឹងឈ្មោះថាសុធម្មាទេវីណាសុធម្មាទេវីហ្នឹងបានមកជាសិរិមហាមិយាទៀតណាពីព្រោះអីពីព្រោះព្រះបរមពុរិស័ទចុតិពិឋានសាវតិងមកបដិសន្ធិណាប៉ុន្តែនៅពេលដែលតបោះជាប្រធានពលហើយប៉ុណ្ណឹងពេលហ្នឹងមានតបោះខូចម្នាក់ណាតបោះខូចរបស់ហឹងខូចយ៉ាងម៉េចខូចចង់បានឲ្យព្រះរាជានឹងទំនុកបម្រុងនឹងកិលេសហ្នឹងវាអញ្ចឹងតែតែបុស្សជាតបោះអាហ្នឹងវាមិនចោលផ្ទះសំបែងចោលទ្រព្យសម្បត្តិដែរហើយស្រាប់តែកិលេសហ្នឹងវាកើតក្រមកមកចង់ដើម្បីឲ្យព្រះរាជាទំនុកបម្រុងអញ្ចឹងដល់អញ្ចឹងទៅវាកើតទៅជារឿង
បាបទៅកើតទៅជារឿងអកុសលហ្នឹងវាដល់កម្រិតទៅវាទៅជាមានការប្រព្រឹត្តអាក្រក់ទាំងដែលនៅក្នុងភាពខ្លួនជាតបហ្នឹងមុនដំបូងវាកើតចំណិតខូចសិនចឹងធ្វើពុតឈឺក្រុនដល់ពេលវេលាដែលតបហ្នឹងត្រូវបន្តដំណើរប្រាប់គេថាទៅមិនរួចទេគេគ្នាគ្នានឹងប្របាយប្របួលយ៉ាងណាក៏ថាអើយទៅមិនរួចទេនិមន្តទៅមុនខ្ញុំកណាទៅតបដែលជាប្រធាននឹងពិចារណាមើលទៅដឹងរឿងមិនវត្តមិនកោថាអីទេអញ្ចឹងក៏ប្រាប់ថានៅពេលណាដែលដល់ការពេលវេលាអ្នកទៅបានក៏ទៅតាមក្រោយចុះពួកយើងទៅមុនហើយទៅទៅក្រណែទៅអស់ទៅហ្នឹងតបខូចហ្នឹងវឹងមកចូលនៅទួប្រាប់រាជបរោះឲ្យតកលបរិជាថាតបជាឧបថាមហារកិតៈនឹងត្រឡប់មកវិញអញ្ចឹងទៅក៏បានកលបរិជាក្រាបទូលបរិជានឹងឯងថាថ្ងៃស្អែកហ្នឹងណានឹងមានទេវបុត្រចុតិមកបដិសន្ធិហើយពីព្រោះអាត្មាធ្វើដំណើរតាមផ្លូវទៅដល់ពេលឈប់សម្រាឬតបរតីតតីនឹងឯងនឹកពិគ្រោះគ្នាពិគ្រោះគ្នាថាបើបរិជាមានបុត្រនឹងល្អណាស់ដល់អញ្ចឹងទៅអាត្មាក៏រំពឹងពិចារណាដោយតេតិចៈខោអាត្មាថាបានដឹងថាទេវបុត្រចុតិស្អែកហ្នឹងមកបដិសន្ធិក្នុងគួររបស់ព្រះមហេសីរបស់ព្រះជាហើយចឹងទៅអាត្មាក៏បញ្ញត្តិមកក្រាបទូលដល់ព្រះជាដើម្បីថាឲ្យរក្សាគួរហ្នឹងឲ្យបានល្អកុំឲ្យបាត់បង់ព្រោះទេវបុត្រណាចុតិមកហ្នឹងហើយអាត្មាមានកិច្ចប៉ុណ្ណឹងឯងសូមចម្រើនពរលាទៅវិញហើយទៅខូចចឹងបើតាមពិតអត់ចង់ទៅឯងតែចឹងព្រះរាជាក៏បានខាត់ដំណើរហ្នឹងហើយសូមលោកម្ចាស់និមន្តនៅព្រះអូសៀនចុះខ្ញុំកណានឆ្លៀតឆ្លានឹងលោកម្ចាស់ណាលោកម្ចាស់មានគុណពិសេសចឹងក៏ទទួលព្រះរាជានៅនឹងសួនអូសៀនទៅនៅរហូតតទៅទៀតយូរអង្វែងអត់ទៅព្រៃហើយមកពៀនវិញទេហ្នឹងហើយនៅទៅកិលេសទៅចិត្តទៅចម្រើនឡើងទៀតនៅតែឯងនៅអញ្ចឹងមិនដឹងធ្វើអីទៅដាំបន្លែដាំបន្លែហើយដាំល្ពៅដាំឃ្លោកដាំអីលក់ឲ្យអ្នកស្រុកសន្សំលុយទៀតទៀតណាដល់តែអញ្ចឹងសន្សំលុយយកមកទុកក្នុងអាស្រមដែលព្រះរាជាសាងសង់ហ្នឹងបានដល់សន្ធឹកឯងដាំបន្លែដាំអីនោះនៅដីញក់មួយនៅខាងចុងផុតពីដើមឈើនៃសួនឧទានទៅណាមានទីវាលមួយគេដាំឲ្យហើយលក់ឲ្យអ្នកស្រុកហើយព្រះបរមពោធិសត្វក៏បានចុតិមកលក្ខន្ធិនឹងចុតិទីឋានតាវតឹងចឹងចុតិទីឋានតឹងមកលក្ខន្ធិទៅហើយក៏បានប្រសោតជាប្រកូលរបស់មេត្តាព្រះនាងសធម្មាមេដាពពួកញាតហ្នឹងក៏សប្បាយត្រេកអរសោមណាស់រីករាយហ្នឹងដូចជាថាអត់ភ្លៀងយូរឆ្នាំហើយដល់បានភ្លៀងមកអ្នកស្រុកសប្បាយពពួកសัตว์សប្បាយអញ្ចឹងយ៉ាងណាព្រះជាសោមណាស់សប្បាយរីករាយក៏ថ្វាយដាក់ទៅនាមព្រះបរមពុទ្ធសាសនាសោមណាស់ប្រមាប្របានចម្រើនវ័យទៅដល់ពេល7ឆ្នាំពេលមួយហ្នឹងបេតាត្រូវចេញទៅក្រៅនាំតបទៅនាំតបទៅបង្ក្រាបសត្រូវនៅបច្ចណ្ឌប្រទេសកັບ5ឆ្នើនឹងព្រះបរមពុរិស័ទនឹងឯងថាកុំឲ្យប្រមាថធ្វេសប្រហែសនឹងព្រះតបោះ
នឹងផ្ដាំផ្ញើគឺឲ្យស្រឡាញ់ពេញចិត្តនឹងព្រះរបស់នឹងណានឹងព្រោះថាមានទេពចក្ខុយល់ច្រឡំទេរបស់នឹងមកកុហកអញ្ចឹងជឿទៅអញ្ចឹងក៏ផ្ដាំព្រះបរមពុរិស័ទនឹងឲ្យយកចិត្តទុកដាក់ចឹងទៅទេវរមពុរិស័ទនឹករលឹកឃើញពាក្យបៃតាពេលបៃតាទៅផុតទៅក៏បានដាច់ញៀងទៅកាន់ព្រះរាជឧទ្យានហ្នឹងទៅចំពេលរបស់ហ្នឹងកំពុងតែស្លៀកដណ្ដប់សគូសខាដៃម្ខាងយួរទឹកដៃម្ខាងយួរទាំងសងខាងទាំងឆ្វេងទាំងស្ដាំយួរទឹកយកមកស្រោចដំណាំអញ្ចឹងព្រះបរមពុរិស័ទមើលទៅវាអត់ចុះភ្នែកវាអត់មែនតាំងនៅក្នុងភាពជាអ្នកបួសនឹងហើយក៏បានចិត្តសួរទៅម្ដងទៅអឺណែកហបតីមិនទៅចំនួនហ្នឹងចំណេញខាតបានអីយ៉ាងណាហើយសួរហ្នឹងគឺដូចជាឈឹមអកដកលើឲ្យអញ្ចឹងទៀតហៅកហបតីអញ្ចឹងហ្នឹងហ្នឹងមុខចំនួនដាំបដែលក់ហ្នឹងវាយ៉ាងម៉េចអីម៉េចរួចទៅក៏អត់មានគោរពអត់មានសំបីតែសំពះអត់សំពះវិលត្រឡប់មកវិញណាតបហ្នឹងក៏នឹកឃើញថារាជកុមារនេះជាសត្រូវរបស់យើងណាទុកឲ្យរស់នៅម្បានេះត្រូវរកឧបាយដើម្បីឲ្យស្លាប់ហ្នឹងតែវាកើតអកុសលអញ្ចឹងមកទៀតទេហ្នឹងគេលែងហ្នឹងអញ្ចឹងអត់មានខ្លាចថាតបអីណាយណីអីទេអត់ទេហ្នឹងអញ្ចឹងទៅក៏រេរងចាំដឹងសំណឹងថាព្រះរាជាចិត្តត្រឡប់មកវិញហើយព្រះរាជាចិត្តត្រឡប់មកវិញហ្នឹងក៏បានយកដុំថ្មគប់កវែងបែកឆ្នាំងបែកគ្រឿងអីអីនៅនឹងអាស្រមនឹងអស់រួចទៅបោកគក់សាច់ខ្លួនឯងឲ្យចំអីអីដូចជាត្រូវដុំថ្មដូចអីចឹងហ្នឹងរៀនរួចទៅក៏ដេកទទូទៅនិយាយពីព្រះរាជាណាសាលាញាគោរពរបស់ហ្នឹងណាចេញត្រឡប់មកអំពីបច្ច័ននេះប្រទេសវិញក៏អត់មានតាមចូលព្រះរាជវាំងទេទៅសួនអត់ជាតិបែកសួរសັບទុកព្រះរបស់ដល់ឃើញតបដេកតទូអញ្ចឹងឃើញអ្វីអ្វីបែកខ្ទេចខ្ទីអស់បានទៅស្វែងមកគុំសួរសុខទុក្ខតបហ្នឹងមានបញ្ហាអីអ្នកណាមកជាបាទរំខានបៀតបៀនអីសាកសួរទៅតបហ្នឹងបើកសម្ពត់ទៅដប់ឡើងក្រោកធ្វើដូចមិនចង់រួចអញ្ចឹងធ្វើមុខឲ្យសង្កត់សង្កាត់ទូលព្រះរាជាថាព្រះរាជកុមារហ្នឹងបៀតបៀនអាត្មាហៅអាត្មាថាជាកហបតីនឹងអញ្ចឹងតែប៉ុណ្ណឹងព្រះរាជាអត់ពិចារណាទេទៀតជឿហ្មងឆ្លាប់តែជឿម្ដងហើយជឿផ្កាប់មុខរហូតអញ្ចឹងទេនឹងអត់ពិចារណាទេគ្រាន់តែប៉ុណ្ណឹងខឹងខឹងថារាជបុត្រនេះអត់ស្ដាប់ពាក្យយើងមុននឹងយើងទៅយើងផ្ដាំឲ្យកុំប្រមាថជាមួយនឹងលោកម្ចាស់អត់ស្ដាប់ពាក្យយើងអានឹងនៅអាយុ7ឆ្នាំប៉ុណ្ណឹងមិនស្ដាប់យើងប៉ុណ្ណឹងហើយធំតិចទៅមុខឲ្យស្លាប់យើងយករាជសម្បត្តិគិតអញ្ចឹងអត់ពិចារណាអីទាំងអស់ឲ្យរេចបរោះទៅកាត់ក្បាលហ្នឹងណាអ្នកឯងទៅចាប់ទៅចាប់សោមនោះក៏មកហ្នឹងកាត់ក្បាលយកក្បាលមកឲ្យយើងចេញព្រះរាជបញ្ជាឲ្យទូតនឹងឯងជាពិសេសនាំរេចបរោះនាំពេជ្ឈឃាតហ្នឹងទៅទាំងហ្នឹងអញ្ចឹងបានថាទៅធ្លាប់បាក់ចិត្តជឿម្ដងហើយដល់អញ្ចឹងទៅវាជឿរឿងអីក៏ចិត្តតែជឿអត់ពិចារណាអញ្ចឹងណាទៀតហ្នឹងគេឲ្យយកឈើទៅកប់ថាកើតជាមាសក៏ទៅជឿដែរមិនស្បាប់ជឿម្ដងរួចមកហើយយកប្រាក់ទៅកប់កើតជាមាសប៉ុនកង់អាទេក៏ទៅជឿដែរ
ចឲ្យលេបឆ្នាំកដៅក៏ទៅលេបដែរអានឹងវាចិត្តតែឈឺអញ្ចឹងវាធ្លាប់ឈឺហើយណាវាអត់គិតពិចារណាអីទាំងអស់ហ្នឹងណាហើយអញ្ចឹងទៅរាជបរោះទៅចាប់ទាញព្រះព្រមពុរិស័ទអំពីផ្លូវរបស់ព្រះនាងសុធម្មាមករៀនក្រាបទូលថារាជបញ្ជារបស់បិតាឲ្យសម្លាប់រាជកុមារកាត់ប្រសិស័កយកទៅថ្វាយព្រះអង្គក្នុងពេលហ្នឹងព្រះព្រមពុរិស័ទក៏ភ័យដែរទៀតភ័យតក់ស្លាប់នឹងស្ដីស្លាប់ដែរណាក្នុងពេលហ្នឹងហើយក៏អង្វររាជបរោះអង្វរពេជ្ឈឃាថាទោះជាមិនដឹកម្ដាអំយើងឲ្យបានទៅកល់ប្របីដាសិនចុះនឹងពេលហ្នឹងរាជបរោះពេជ្ឈឃាតអីហ្នឹងក៏ស្ដាប់ដែរនឹងស្ដាប់ចាប់ចងទៀតចងបណ្ដើព្រះព្រមពុរិស័ទបណ្ដើទៅនាំទៅកល់ព្រះជានៅសួនអធិានហើយដល់ទៅព្រះព្រមពុរិស័ទនៅក្នុងបច្ចុប្បន្ន7ឆ្នាំហ្នឹងក៏បានទូលសួរបិតាណាមាននៅក្នុងវិជាដកហ្នឹងពោលទៅគេថាសັບគ្រប់ហើយទូលសួរថាតើទូលសង្គមតើជាបុត្រនេះមានទុកកំហុសអីបានជាបិតាត្រូវប្រហារជីវិតបុត្រសូមបិតាត្រាប់ទុកកំហុសដល់បុត្រអញ្ចឹងទៅបានព្រះជាថាមិនក៏បានជាអ្នកឯងមកថាឲ្យលោកម្ចាស់ថាជាកហបតីយ៉ាងនេះហើយមកគប់មកកវែងបែកឆ្នាំងបែកកលែងហើយថែមទាំងចំសាច់ដល់លោកម្ចាស់របស់យើងដែលយើងបានយកចិត្តទុកដាក់ផ្ដាំផ្ញើមុននឹងចេញទៅឲ្យបំរើលោកម្ចាស់មានឈ្មោះថាទិតចក្ខុរបស់ទៀតរបស់ហ្នឹងណាព្រោះល្បីល្បាញថាមានទិតចក្ខុពូកែណាហ្នឹងហើយព្រះរាជារេនរាជនឹងឯងបានប្រាប់ពីកំហុសរបស់ព្រះព្រមពុរិស័ទដែលកំហុសហ្នឹងតបហ្នឹងខ្លែងបន្លំទាំងអស់ប៉ុន្តែព្រះព្រមពុរិស័ទមិនបានបកស្រាយពីរឿងមិនបានគប់មិនបានកវែងអីទាំងទេបានគិតថាទូលសង្គមជាបុត្រនឹងថាតាបោះនឹងជាកហបតីណៅនេះទីធម្មតាតាបោះត្រូវលះបង់នៅមុខជំនួយធ្វើជាអ្នកបុះតែតាបោះនេះនៅធ្វើមុខជំនួយនៅដាំបន្លែដាំដំណាំលក់យកលុយទុកដាក់កហបណៈអញ្ចឹងព្រះដូច្នេះបានជាបុត្រហៅថាជាកហបតីហ្នឹងគឺបុត្រហៅទៅតាមសេចក្តីពិតនៃកិច្ចការងារដែលតាបោះហ្នឹងបានប្រព្រឹត្តតើបុត្រហៅហ្នឹងខុសយ៉ាងម៉េចទៅហ្នឹងក្រាបទូលប្រាប់ប្របីតាអញ្ចឹងហើយរួចទៅបានទូលបីតាថាបើប្របីតាទ្រង់មិនជឿទេឲ្យទៅហៅអ្នកលក់ដូរនៅរៀនផ្សារអញ្ចឹងព្រះជាចាត់ចែងឲ្យរេកបរោះទៅហៅអ្នកលក់ដូរហ្នឹងមកអ្នកលក់ដូរហ្នឹងទូលព្រះជាតាមត្រង់ទៅហ្នឹងអណិតសណោះព្រះបរមពុរិស័ទមកផងក៏ទូលតាមត្រង់ទៅបានទទួលទិញទិញបន្លែទិញឃ្លោកទិញតឡាចទិញនៅពេលទីរបស់ហ្នឹងយកទៅលក់នៅផ្សារអញ្ចឹងមែនហើយរួចទៅព្រះបរមពុរិស័ទឲ្យចូលឆៃទៅក្នុងកត់នឹងទៀតចូលទៅឆៃឃើញចិត្តប្រាក់ឃើញចិត្តកហបណៈមកអញ្ចឹងមែនបាន
ព្រះជានឹងថាបတ်ហៅថាជិះកហបដីអញ្ចឹងត្រឹមត្រូវហើយអានឹងទទួលថាត្រឹមត្រូវដល់តែពេលហ្នឹងព្រះបរមពុរិស័ទបានរួចខ្លួនហើយក៏នឹកសង្វេគមកទៀតនឹកសង្វេគថាអាត្មាអញកើតមកជាបុត្ររបស់ព្រះជាជាបុគ្គលល្ងងខ្លៅទៀតនៅក្នុងពាក្យថាហ្នឹងដាក់ថាជាបុគ្គលពេលទៀតណានឹងល្ងងខ្លៅដូច្នេះអាត្មាអញបានរស់បានមានជីវិតក្នុងពេលនេះគឺជាការកម្រណាមិនងាយបានរួចអំពីអាជ្ញារបស់ព្រះរាជាទេដូច្នេះអាត្មាអញមិនអាចដើម្បីនៅជាមួយនឹងបិតានេះតទៅទៀតបានទេអញ្ចឹងដល់ពេលនឹងសັບគ្រប់ហើយក៏បានទូលច្រើនណាស់មានតាគាថាច្រើនណាស់ប្រាប់ព្រះជានឹងឯងដែលធ្វើការអីមិនបានពិចារណាជាមុនមិនល្អនោះណាជាមួយគ្នានឹងពាក្យដែលថាក្រហោះខ្ជិលមិនល្អបបិចិត្តមិនសង្រួមមិនល្អព្រះរាជាសម្រេចរាជកិច្ចដោយមិនពិចារណាជាមុនមិនល្អបណ្ឌិតមានសេចក្តីក្រោធជាប្រកបដីមិនល្អនិយាយពីរឿងមិនល្អហើយសັບគ្រប់និយាយច្រើនណាស់នឹងសេចក្តីនៃប្រកាសថាទូមានព្រះរាជាថែមទាំងពលហើយព្រះរាជានឹងថាជាបុគ្គលពេលទៀតផងទាំងណាពេលប្រែទៅល្ងងណាឲ្យអ្នកដតីដឹកនាំមុខនឹងនៅក្នុងសេចក្តីនឹងបញ្ជាក់ថាព្រះអង្គដូចជាបកគលខ្វាក់ភ្នែកអញ្ចឹងហុចចង់ឈើជ្រត់ឲ្យបកគលដតីនាំផ្លូវដែលបកគលដតីនឹងឯងជាបកគលអាក្រក់ចេះតែបណ្ដោយឲ្យអ្នកដតីដឹកនាំក្នុងន័យសេចក្តីថាប្របីតានឹងជាបកគលខ្វាក់ភ្នែកឲ្យអ្នកនាំផ្លូវនឹងជាបកគលអាក្រក់នៅមុខនោះទៅទៀតពលរៀបរាប់ច្រើនណាហ្នឹងអីអង្គបព្រះបរមពុរិស័ទមិនឲ្យទៅបួសទេណាអង្គបសុំខត់ហើយសុំអភ័យទោសទៀតសុំអភ័យទោសហើយព្រះបរមពុរិស័ទនឹងនឹកស្លុតចិត្តនឹកស្លុតចិត្តពេកទៀតនឹកស្លុតចិត្តត្រង់ដែលថាបិតាធ្វើការអត់ពិចារណាទៀតបើកុំតែអាស្រ័យប្រាជ្ញាឆ្លាតឆ្លៀសវាងវៃរបស់ខ្លួនត្រូវស្លាប់ត្រូវស្លាប់ណាចឹងទៅអត់ព្រមស្ដាប់ប្របិតាទេព្រះជារេណរេកហ្នឹងក៏សុំវល់ឲ្យព្រះនាងសធម្មាពេលហ្នឹងរមៀតដាឲ្យស្នំអីអីក៏ទៅទាំងអស់ទៀតតក់ស្លុតក្នុងចិត្តណាស់ដល់ទៅបានជួបប្រទេសរឿងរ៉ាវហ្នឹងដល់ចឹងទៅព្រះជាឲ្យមហេសីហ្នឹងជួយវល់បត់ហ្នឹងកុំឲ្យទៅបួសព្រោះទៅបួសហ្នឹងវាទុកវាលំបាកពលរៀបរាប់ពីរឿងបុះទុកលំបាកដែលសុំបាយគេអីអីសពគ្រប់ចឹងទៅបានមេត្តានឹងឯងទៅលួងលោមកូនទៀតណាថាកូនចូលប្រព្រឹត្តនៅភិក្ខាចារ្យវត្តឲ្យបានល្អចុះហ្នឹងទៅលួងលោមកូននឹងគឺបន្ថែមកម្លាំងចិត្តឲ្យកូននឹងទៅបួសថែមទៀតណាហ្នឹងទៅបន្ថែមហ្នឹងចូលកូនបួសនៅក្នុងសំណាក់នៃបុគ្គលដែលជាសមាធិធិចូលកូនមានការពិចារណានៅធម៌ឲ្យបានល្អត្រឹមត្រូវចុះហ្នឹងរំលឹកកូនឲ្យកម្លាំងចិត្តដល់កូនទៀតបានព្រះជាថាមនាលនាងទេវីយើងកំពុងតែមានសេចក្តីទុក្ខចំណែកនាងបន្ថែមសេចក្តីទុក្ខមកយើងទៀតយើងឲ្យនាងទៅហាមឃាត់កូនបើកូនកុំឲ្យទៅបួសប៉ិនគេឲ្យកម្លាំងកូនឲ្យចេញទៅបួសទៀត
នឹងពោពាក្យរៀបរាប់ទៅអត់ចង់ឲ្យកូនទៅបួសទេប៉ុន្តែมันអាចខាត់ការតាំងបតីរបស់ព្រះបរមពុរិស័ទបានទៀតព្រះបរមពុរិស័ទនឹងក៏បានថ្វាយបង្គំលាប្រមេតាប្របេតានៅតែថ្វាយបង្គំអញ្ចឹងក្នុងនាមជាប្របេតាណាទៀតព្រះបរមពុរិស័ទថ្វាយបង្គំបេតាថ្វាយបង្គំមេតាចេញទៅបួសហើយចេញផុតទៅទេវតាមកនាំទៅទៀតទេវតាមកនាំកន្លងភ្នំអំពេលជន់ទៀតទៅដល់ភ្នំហេមពាន្តហើយក៏បានរៀបចំទីកន្លែងជាបណ្ណសាលាព្រះបរមពុរិស័ទបុស្សហើយទេវតានិមិត្តជាមនុស្សមកបំរើដោយកិច្ចការផ្សេងៗដែលព្រះអង្គនៅតូច7ឆ្នាំទៀតនឹងទេវតាទំនុកបំរុងរក្សានិមិត្តជាមនុស្សបំរើផ្លែឈើបំរើអីសពគ្រប់រោដល់ព្រះបរមពុរិស័ទជន16ហើយក៏បានសម្រេចឈាននឹងក្រោយពីអស់ពីជន់ទៅក៏ទៅកាន់ព្រំលោកនឹងព្រះបរមពុរិស័ទក្នុងពេលហ្នឹងណាហើយនឹងព្រះជាដកហ្នឹងដែលសម្ដែងណាព្រះជាហ្នឹងព្រះសម្មាសម្ពុទ្ធអត់បានប្រាប់សរជាតិណោថាជាបុគ្គលណាទេណាទំនោរជាក្នុងពេលដែលព្រះអង្គសម្ដែងព្រះជាដកហ្នឹងព្រះជាក្នុងកាលនោះអត់មាននៅក្នុងពេលហ្នឹងទេណានឹងអត់មានប្រកបនៅក្នុងពេលហ្នឹងបានជាព្រះអង្គអត់មានបញ្ជាក់ថាជាអ្នកណាប៉ុន្តែព្រះនាងសធម្មាហ្នឹងមេដាព្រះបរមពុរិស័ទហ្នឹងបានមកជាព្រះនាងសរិមហានាងជាអញ្ចឹងព្រះរាជាហ្នឹងគឺពិតជាមិនមែនជាប្របាទសរិសធោទនៈទេណាមិនដឹងជាអ្នកណាទេណាហ្នឹងហើយនៅក្នុងព្រះជាដកនេះដែលខ្ញុំកណ្ដាស់បានបានលើកយកមកប្រកេនគុណចាស់ជួយញាតិញោមនេះចំណុចវាមានច្រើនណាស់ច្រើនចំណុចណាស់ដូចជាថារឿងដែលយើងបានទទួលក្នុងជីវិតនេះយើងថាជារឿងល្អប៉ុន្តែវាអាចទៅជារឿងមិនល្អណាចឹងដូចជារបស់យ៉ាងឯងនឹកឃើញថាបានមកយកចិត្តយកបតីបរិជាតបានល្អហើយបរិជាតទំនុកបំរុងឲ្យបានសំណុកសុខស្រួលប៉ុន្តែវាបែរទៅជាធ្វើឲ្យខ្លួននឹងរឹងរឹតតែចម្រើនទៅដោយបាបអកុសលព្រោះឧបនិស្ស័យនឹងវាមានមកផងម្ល៉េះហើយអ្វីៗដែលខ្លួនបាននឹងវាទៅជាឧបករណ៍របស់កិលេសបច្ច័យ4ដែលបរិជាទំនុកបំរុងទីកន្លែងជូនអរិយដែលបរិជាទំនុកបំរុងនឹងវារឹងរឹតតែញ៉ាំងកិលេសនឹងឲ្យចម្រើនឡើងទៅដាំដំណាំដាំដុះដាំបន្លែដាំឃ្លោកដាំល្ពៅអីសពគ្រប់ធ្វើជាអ្នកសន្សំលុយកាក់អីអញ្ចឹងទៅទាំងស្លាប់គំនិតស្លាប់ស្មារតីអត់ដឹងថាខ្លួនឯងជារបស់អ្នកបួសអីទាំងអស់ត្រូវទទួលបច្ច័យ4ទំនុកបំរុងពីបរិជាអីនឹងយ៉ាងណាក៏អត់ដឹងអត់បានធ្វើខ្លួនឲ្យជាបដិគ្គាអកត្រឹមត្រូវអត់បានធ្វើខ្លួនឲ្យបានថាជាអ្នកបួសពិតប្រាកដបរិភោគបច្ច័យ4របស់អ្នកដទៃអីអត់ទេទៅធ្វើជាកហបតីទៅធ្វើជាអ្នកជំនួញជួយដោអីចឹងទៅអាហ្នឹងឃើញណាអ្វីអ្វីដែលទទួលបានមកហ្នឹងវាទៅជាឧបករណ៍របស់កិលេសអាហ្នឹងរហូតដល់ត្រូវស្លាប់ខ្លួនទាំងក្នុងពេលហ្នឹងក្រោយពីអ្នកព្រះបរមពុរិស័ទចេញទៅបួសទៅក្នុងពេលហ្នឹងព្រះរាជាក៏អត់បានធ្វើអីក៏បោះដែរប៉ុន្តែអ្នកស្រុកទៀតដែលទៅក្នុងពេលហ្នឹងអ្នកស្រុកក្នុងពេលហ្នឹងខឹងនឹងតែបោះណាខឹងដែលធ្វើឲ្យព្រះបរមពុរិស័ទចេញពីនគរទៅបួសអត់បាននៅគ្រប់គ្រងរាជសម្បត្តិបន្តទៅខឹងគប់គវែងតែបោះហ្នឹងស្លាប់ទៅណាទៀតហ្នឹងតែបោះហ្នឹងបានមកជាទេវតាទៀតតែព្រះអង្គទ្រង់សម្ដែងថាគិតរឿងសម្រាប់ព្រះអង្គតាំងតែពីជាតិមុនមក